ខ្ញុំក៏បានស្នើមកគិតគូរអំពីបញ្ចូលក្នុងការសម្ពើទំនិញនៃអត់យកពន្ធនេះសូមបញ្ចូលទាំងសម្លៀកបំពាក់វិញដាក់ផ្អន់និងស្បែកជើងយើងផងក្នុងចំណុចនេះបាទ